កញ្ញាបន្តទៀតបាទឥឡូវនេះលើថាបានភ្ជាប់នៅស្រីមូសហួរបានហើយខ្ញុំបាទសូមជម្រាបសួរនៅស្រីមូសហួរបាទចាសូមជម្រាបសួរលោកសូសាការីយ៉ាសូមគោរពបងប្អូនជំនុំជាតិចាបាទអរគុណច្រើនលោកជំទាវអ្វីដែលសំខាន់នឹងឃើញថារដ្ឋាភិបាលនៅរបស់ជំហានទៅមុខមិនស្ដាប់សំឡេងប្រដ្ឋទេហើយឃើញថាប្រដ្ឋនៅរដ្ឋមួយចំនួននេះនឹងធ្វើបាតកម្មជាបន្តបន្តទៀតហើយគម្រោងបាតកម្មនេះហើយការចាប់ខ្លួនប្រដ្ឋមួយចំនួននៅឯក្នុងប្រទេសនឹងខាងគណៈបកកណ្ដាលអំណាចឬក៏រដ្ឋាភិបាលចាប់ប្រកាន់ថាធ្វើឡើងតាមការញុះញង់របស់គណៈបកប្រឆាំងជាដំបូងនេះខ្ញុំចង់និយាយសួរលោកជំទាវថាតើបាតកម្មនៅអាមេរិកជាការរៀបចំរបស់គណៈបកប្រឆាំងឬក៏ក្រុមណាមួយទេបាទទីមួយខ្ញុំសូមជម្រាបបងប្អូនជនរួមជាតិថាការបញ្ចេញមតិទាំងឡាយមាននៅមិនត្រឹមតែនៅក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាទេមានតាំងពីនៅក្នុងអង្គការសហប្រជាជាតិច្បាប់នៃអង្គការសហប្រជាជាតិការបញ្ចេញមតិជាកត្តាដ៏សំខាន់នៃសិទ្ធិមនុស្សនៃលទ្ធិប្រជាធិបតេយ្យដូច្នេះនៅពេលដែលនិយាយថាការរៀបចំការញុះញង់ទាំងឡាយឯនេះគឺជាការដែលមិនទទួលយកនៅអ្វីដែលជាសិទ្ធិជាប្រធាននៃពលរដ្ឋដែលត្រូវតែហ៊ានហើយត្រូវតែបញ្ចេញមតិជាពិសេសនៅកិច្ចការជាតិទាំងឡាយហើយជាពិសេសទៅលើពាក់ព័ន្ធទៅលើការអភិវឌ្ឍដែលធ្វើឲ្យមានការបាត់បង់នូវធនធានធម្មជាតិនិងពលរដ្ឋភាពទឹកដីដូច្នេះខ្ញុំយល់ឃើញថាសូមឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបញ្ចប់ទៅនៅក្នុងការថាការញុះញង់រោគដំណោះស្រាយយើងសូមឲ្យមានការដំណោះស្រោដំណោះស្រាយជាមួយនឹងពលរដ្ឋរួមក្នុងប្រទេសនិងក្រៅប្រទេសចា៎បាទអរគុណច្រើនខ្ញុំទៀវអ្វីដែលសំខាន់នេះគឺឃើញថាលហ៊ុនសែននឹងក្រៅពីប្រើកងកម្លាំងប្រើអាវុធចាប់ចងប្រជាពលរដ្ឋហើយចោទថាអ្នកដែលធ្វើបាតកម្មប្រឆាំងនឹងគម្រោង CLV នេះគឺជាការញុះញង់របស់ក្រុមអ្នកនៅក្រៅប្រទេសឬក៏គណៈបកប្រឆាំងជាដើមក្រៅពីប្រើប្រាស់កងកម្លាំងប្រដាប់អាវុធចាប់ចងគម្រោងកំហែងបែបនេះហើយលោកហ៊ុនសែនខ្លួនឯងនឹងក៏ចេញសារគម្រោងកំហែងដាក់ប្រដាសាទៅលើអ្នកដែលប្រឆាំងទៀតផងហើយតើការដែលលោកហ៊ុនសែនដាក់ប្រដាសាផងចាប់ចងផងតើក្រុមអ្នកនៅក្រៅប្រទេសនឹងធ្វើបាតកម្មមិនខ្លាចត្រូវបដាសាទេឬយ៉ាងណាបាទមុននឹងខ្ញុំជម្រាបបកគលជនលោកជំទាវបោះឆ្លើយសំណួរនេះសូមស្ដាប់ការដាក់បដាសារបស់លោកសាស្ត្រអរគ្នាម្ដងទៀតបាទហើយបន្តទៅបងប្អូនថាមិនតាន់កាត់ទេប៉ុន្តែព្រួយបារម្ភខ្លាច20ឆ្នាំ30ឆ្នាំ50ឆ្នាំ100ឆ្នាំទៀតនឹងត្រូវបាត់ហេតុអ្វីបានលើករឿងនេះឡើងការលើកដោយការសម័យសម័យនេះគឺច្បាស់ជាឧបាយកលដែលចេញដើម្បីនឹងបង្កើតឲ្យការមានការបង្ហូរឈាមមួយប្រសិនបងប្អូនឆ្លងផុតបន្ទាត់ក្រហមបន្ទាត់ក្រហមយើងអាចចោទសួរយ៉ាងដូចនេះគេអាចចោទសួរយ៉ាងដូចនេះដែលបងប្អូនអាចសួរជាចម្លើយថាថ្ងៃនេះពួកណែឯងក្រុមគូសាណែឯងมันមានបញ្ហាអ្វីទេប៉ុន្តែ10ឆ្នាំទៀត20ឆ្នាំទៀតក្រុមគ្រួសាររបស់ណែបើជាប្រុសត្រូវកើតទៅគេថាស្លាប់ដោយរន្ទះបាញ់ស្លាប់ដោយខ្សែភ្លើងឆក់ស្លាប់ដោយឡានបុកហើយចំពោះស្ត្រីវិញនឹងក្លាយទៅជាស្ត្រីមេម៉ាយឬក៏ទៅជាស្រីបនអីជាដើមបាទលោកជំទាវក្នុងនាមលោកជំទាវជាអតីតរដ្ឋមន្ត្រីក្រសួងកិច្ចការនារីផងនឹងលោកហ៊ុនសែនប្រមាថដល់ស្ត្រីបែបនេះលោកជំទាវមានអារម្មណ៍បែបណាដែរឬក៏មើលឃើញបែបណាដែរបាទយើងត្រូវយកអ្វីដែលជាការពិតការនិយាយអំពីភាពក្រីក្រអត្រានៃភាពក្រីក្រមានចុះមែនក៏ប៉ុន្តែ
គម្លាតរវាងអ្នកមានអ្នកក្រធន់ធ្ងន់ណាស់ហើយការបាត់បង់ដីធ្លីការបាត់បង់ធនធានធម្មជាតិការជំលះប្រជាពលរដ្ឋលក្ខណៈនេះប៉ះពាល់ទៅដល់អ្នកណាប៉ះពាល់ទៅដល់ពលរដ្ឋក្រីក្រជាងគេហើយប៉ះពាល់ទៅដល់អ្នកណាជាងគេទៅទៀតគឺស្ត្រីដូច្នេះលោកហ៊ុនសែនត្រូវតែដោះស្រាយបញ្ហានៃពលរដ្ឋរបស់លោកមិនមែនដាក់បណ្ដោះសារហើយការបណ្ដោះសារនេះគឺជាការបន្ថោកបន្ទាបមិនមែនទៅដល់ស្ត្រីទេទៅដល់ខ្លួនឯងដែលជាមានមេដាដែរមានភរិយាដែរចា៎ដូច្នេះយើងជាអ្នកដឹកនាំយើងមិនអាចនិយាយភាសានឹងទេមិនបាច់ថាអ្នកដឹកនាំទេយើងបើយើងគិតអំពីប្រទេសជាតិយើងត្រូវមើលអ្វីដែលជាការពិតតើស្ត្រីយើងភាពក្រីក្រនៅស្ត្រីយើងអ្នកណាដែលជាអ្នកក្រីក្រតើស្ត្រីយើងទៅរកទទួលទានរបៀបនឹងឬក៏វាដោយសារភាពក្រីក្រនឹងវាហួសប្រមាណពេកដូច្នេះដោះស្រាយបញ្ហាភាពក្រីក្រទៅអញ្ចឹងហើយបែនតែយើងនិយាយអំពីការពាក់ព័ន្ធយើងព្រួយបារម្ភយើងត្រូវតែព្រួយបារម្ភអំពីការអភិវឌ្ឍមួយដែលយកធនធានធម្មជាតិរបស់យើងយកទឹកដីរបស់យើងយកទៅដាក់ជាទុនទៅឲ្យប្រទេសជាប្រទេសមួយជិតខាងដែលគេមិនគេតើយើងសួរមើលតើប្រទេសវៀតណាមកាត់ព្រៃឈើគេទេតើយើងសួរមើលតើប្រទេសវៀតណាមគេមានយកធនធានស្រស់ស្រស់របស់គេពីវត្ថុធាតុដើមស្រស់ស្រស់របស់គេយកទៅមកលក់នៅប្រទេសកម្ពុជាទេទុយទៅវិញគេយកអ្វីទាំងអស់ពីយើងទាំងអស់ហើយលោកហ៊ុនសែនមិនដោះស្រាយបញ្ហាហ្នឹងមកនិយាយអំពីការបង្ហូរឈាមតែយើងសួរមើលតើពលរដ្ឋយើងស្ត្រីយើងយុវជនយើងមានអាវុធមួយដើមទេវាអត់មានហើយគាត់និយាយតែពីបង្ហូរឈាមតើបង្ហូរឈាមនៃការឈឺចាប់នេះតើអ្នកណាអ្នករងគ្រោះស្ត្រីមេម៉ាយគឺដោយសារអីតើស្ត្រីដែលដូចជាស្ត្រីថ្ងៃសុខសប្បាយថ្ងៃនេះតើភិរសាគាត់នៅជាប់ពន្ធនាគារនេះហើយគាត់ដើរតាមផ្លូវដើម្បីសុំអនុញ្ញាតដោះលែងស្ត្រីមេម៉ាយមែនដោយសារអ្នកណាដោយសារលោកហ៊ុនសែនដោយសារការអភិវឌ្ឍមិនស្មើភាពគ្នានឹងដោយសារភាពអយុត្តិធម៌ដោយសារអំណាចផ្ដាច់ការនេះនិយាយឲ្យច្បាស់បាទលោកជំទាវអ្វីជាការកត់សម្គាល់សំខាន់យើងឃើញថាក្រោយពីលោកហ៊ុនសែនប្រមាថស្ត្រីមាកងារស្ត្រីយ៉ាងណាក៏ដោយឃើញថារដ្ឋមន្ត្រីក្រសួងកិច្ចការនារីនឹងឬក៏មន្ត្រីរាជការនៅក្នុងស្ថាប័នរដ្ឋដែលជានារីនារីជាស្ត្រីភេទនឹងហាក់បីដូចជាមិនមានសកម្មភាពអ្វីទាល់តែសោះអ្វីលោកហ៊ុនសែននិយាយទៅបីជាគម្រាមសម្លាប់ប្រមាថនារីដាក់ប្រាសាបែបណាក៏ដោយហាក់បីដូចជាពិរោះហើយនៅតែគ្រប់គ្រងនៅស្ងៀមស្ងាត់ទាំងអស់ហ្នឹងចំពោះលោកជំទាវដែលជាអតីតរដ្ឋមន្ត្រីក្រសួងកិច្ចការនារីវិញតើលោកជំទាវមានផែនការបែបណាឬក៏ជាក្រសួងនឹងត្រូវធ្វើបែបណាដើម្បីកុំឲ្យមេដឹកនាំនឹងកុំឲ្យតែនិយាយប្រេះផ្ដាសឬក៏យើងប្រើពាក្យសាមញ្ញថាអសិលធម៌នោះបាទដូច្នេះយើងមិនទៅជជែកគ្នាអីទៅពន្យល់អីទៅដល់ក្រសួងទាំងអស់នោះទេពីព្រោះក្រសួងទាំងអស់នោះគឺជាមន្ត្រីជាអ្នកនយោបាយឬមួយក៏មន្ត្រីរាជការដែលយកផលប្រយោជន៍ខ្លួនយកទៅការពារទុយទាំងអ្វីដែលយើងចង់បានដែលពលរដ្ឋចង់បានអញ្ចឹងហើយបានជាយើងជាចលនាខ្មែរដើម្បីប្រជាធិបតេយ្យនេះយើងនិយាយអំពីការផ្តល់ព័ត៌មានពិតជូនប្រជាពលរដ្ឋអត្រាអ្វីរបាយការណ៍អ្វីដែលយើងជូនបានជូននោះគឺចេញមកពីការស្រាវជ្រាវនៅថ្នាក់ជាតិនិងថ្នាក់អន្តរជាតិនឹងទីមួយគឺយើងបង្ហាត់បង្រៀនយើងផ្តល់ព័ត៌មានពិតជូនដល់ប្រជាពលរដ្ឋទី2យើងបង្កើនសមត្ថភាពនៃយុវជនរបស់យើងទី3យើងតស៊ូមតិនឹងហើយទើបយើងអាចមកការពារប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋការពារខ្លួនឯងវិញ
ហើយការបញ្ចេញមតិការការពារខ្លួនឯងទៅតាមការឈឺចាប់គឺជាការធម្មតាដូច្នេះចលនាខ្មែរដើម្បីប្រជាធិបតេយ្យធ្វើកិច្ចការនេះគឺជាមួយនឹងប្រវត្តិយើងអត់មានសង្ឃឹមអីជាមួយនឹងមន្ត្រីទាំងអស់នោះជាមួយអ្នកនយោបាយរបស់គណៈបកប្រជាជនទេពីព្រោះមួយអាណត្តិហើយមួយអាណត្តិទៀតជារឿងដដែលក៏ប៉ុន្តែមួយអាណត្តិហើយមួយអាណត្តិទៀតប្រទេសជាតិយើងពលរដ្ឋយើងខាត់បងច្រើនណាស់ដូច្នេះយើងជាស្ត្រីចង្ហាយខ្ញុំនៅតែតស៊ូនៅក្នុងការបញ្ចេញអ្វីដែលជាភាពក្លាហានអ្វីដែលជាគំនិតរបស់ពលរដ្ឋជាស្ត្រីយើងមានការបន្តបដាលបន្តទៅទៀតចា៎បាទអរគុណច្រើនលោកជំទាវសំដីខ្លីទេមួយនាទីចុងក្រោយនេះលោកជំទាវបានលើកឡើងថាចលនាប្រជាធិបតេយ្យនឹងតស៊ូដើម្បីប្រទេសជាតិដើម្បីប្រជាពលរដ្ឋឃើញថាការចាប់ខ្លួនសិលមិញសិលមួយថ្ងៃនេះគឺមានស្ត្រីជាយុវជនក្មេងៗជាស្ត្រីនឹងច្រើនមែនតើហើយពិសេសគឺក្រុមសមាគមបណ្ដាញយុវជនបញ្ញវន្តខ្មែរអញ្ចឹងជាដើមសុទ្ធតែជាក្មេងស្រីតើចលនាប្រជាធិបតេយ្យនឹងអាចធ្វើអ្វីបានអាចធ្វើម៉េចដើម្បីជួយថាស្ត្រីនៅកម្ពុជានឹងក្រោមរបបរបស់លោកហ៊ុនម៉ាណែតនឹងមានសុវត្ថិភាពទៅបាទខ្ញុំសូមជួយការអំពាវនាវនេះជាការអំពាវនាវអត់មានជាការញុះញង់អត់មានជាផែនការអីក្រៅខ្នងឬមួយក៏អត់មានបដិវត្តពណ៌ទេខ្ញុំជាពាវនាវជាសាធារណៈសូមបងប្អូនជនរួមជាតិបន្តទៅទៀតនៅស្មាតតាំងស្មារតីត្រូវធ្វើបដកម្មដោយអហិង្សាធ្វើទៅបងប្អូននៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីនេះជាសិទ្ធិរបស់បងប្អូនហើយបើសិនជាអ្នកដឹកនាំនៅក្នុងប្រទេសកម្ពុជាដែលពីពួកគាត់ឡើងបានតំណែងនេះមិនមែនដោយសារការបោះឆ្នោតដោយសេរីនឹងត្រឹមត្រូវនឹងយុត្តិធម៌ទេដូច្នេះយើងត្រូវតែតស៊ូមតិបន្តទៅទៀតទី2ខ្ញុំបានធ្វើរបាយការណ៍ជូនទៅដល់លោករាជការពិសេសនៃអង្គការសហប្រជាជាតិលោកវិចិត្រមន្តបនហើយខ្ញុំធ្វើរបាយការណ៍2ហើយខ្ញុំបានធ្វើរបាយការណ៍បន្តទៅទៀតនេះគឺជាកាតព្វកិច្ចរបស់យើងខ្ញុំរបាយការណ៍នឹងនិយាយពីអីទៅបាទនិយាយអំពីការចាប់ចងទាំងឡាយហើយនៅស្ថានភាពថ្មីៗនេះនៅពេលដែលលោកហ៊ុនសែនធ្វើការព្រមានហើយយើងគឺឃើញថាការចាប់ចងហ្នឹងតាមរឿង CLV ហ្នឹងណាចាប់ផ្ដើមតាំងពីការចាប់ចងអ្នកនិយាយអំពីកិច្ចព្រមានទីក្រុងប៉ារីសម្ល៉េះឃើញទេគាត់គាត់នៅនិយាយអំពីការបារម្ភរបស់គាត់ចាប់ចងគាត់ភ្លាមមួយរំពេចហ្នឹងខ្ញុំចេះរបាយការណ៍ខ្ញុំមានប្រចាំថ្ងៃទេចា៎ឥឡូវខ្ញុំនឹងធ្វើរបាយការណ៍បន្តទៅទៀតនៅក្នុងការចាប់ចងប្អូនលោកហៃវណ្ណាខ្ញុំនឹងនិយាយទៅទៀតនៅការប្រើអាវុធធ្វើកម្លាំងទ័ពនឹងធ្វើតែមានចម្បាំងអញ្ចឹងវាហួសហេតុពេកអរគុណច្រើនបាទអរគុណច្រើនលោកទីមួយបាទមានការខកខានអីបន្តិចទៅតើបង្ហូរឈាមអ្នកណាហើយយើងឃើញថាចាប់ចងយុវជននៅតាមដងទន្លេព្រឹកម្សិលមិញនៅមុខវាំងនេះវាជាការហោះហើយវាជាការអំណត់ឯកជនយុវជនទាំងនោះបាទអរគុណច្រើនលោកទីមួយសុខភាពបាទសង្ឃឹមនឹងជួបលោកទីនៅពេលខាងមុខទៀតបាទអរគុណជម្រាបលាបាទអរគុណចាជម្រាបលា